រៀបចំការប្រកួតប្រដាល់គុណខ្មែរជាបន្តបាទសូមអរគុណច្រើនបាទខ្ញុំបានមានកិត្តិយសសូមគោរពអញ្ជើញលោកអាញាកណ្ដាលនឹងចៅក្រមគូទី6ទៅកាន់ទីកន្លែងអាញាកណ្ដាលលោកលុនប៊ុនធឿនចៅក្រមទី1លោកអ៊ុំផានិតចៅក្រមទី2លោកង៉ែតសុផាតនិងចៅក្រមទី3លោកមីស្រៀនលីសូមអញ្ជើញទៅកាន់ទីកន្លែងបាទសូមអរគុណនិងសូមស្វាគមន៍សម្រាប់លោកកញ្ញាកដាលនិងចៅក្រមរបស់សហព័ន្ធកីឡាប្រដាល់គុណខ្មែរនឹងត្រៀមផ្ដល់ពិន្ទុជូនដល់គូពិសេសទី6នៅពេលបន្តិចទៀតនេះបាទលោកលោកស្រីប្រិយមិត្តទស្សនិកជនដូច្នេះជាបន្តខ្ញុំបាទក៏សូមធ្វើការគោរពជើញវត្តមានកីឡាករបង្គោលឃីវឡើងមកកាន់សង្វៀនប្រដាល់ក្រុមគុណខ្មែរមីនីមរតកកលាករគុណខ្មែរបង្គោលឃីវបានមកដល់ក្នុងសង្វៀនគ្រឹះគុណខ្មែរមីនីពោពុយទៅដល់ភាពជឿជាក់និងក្លាហានមែនទែនដូច្នេះទៅតាមដានវត្តមានរបស់កលាករគុណខ្មែរបង្គោលក្រុមគូបរមីនកលាករបង្គោលក្រហមមកដល់ក្នុងសង្វៀនគ្រឹះគុណខ្មែរមីនីពពុយតដោយភាពជឿជាក់និងក្លាហានដោយកលាករគុណខ្មែរបង្គោលឃីវដែរបាទជាមួយគ្នានេះផងដែរបាទលោកអញ្ញាកណ្ដាលក៏បានធ្វើការត្រួតពិនិត្យទៅលើការរៀបចំខ្លួនរបស់កលាករបាទឲ្យបានជាក់ច្បាស់និងដឹងថាតើបានបំពាក់នៅប្រព័ន្ធការពារសុវត្ថិភាពគ្រប់គ្រាន់ហើយឬនៅបាទដូចជាឆ្លៀតក្នុងឱកាសនេះបាទយើងខ្ញុំក៏សូមការអនុញ្ញាតដើម្បីធ្វើការជម្រាបជូនអំពីជីវប្រវត្តិឬសង្ខេបបាទសម្រាប់កីឡាករគុណខ្មែរទាំងពីររូបបង្គោលក្រហមគឺមានអាយុ26ឆ្នាំកម្ពស់1ម៉ែត្រ60ទម្ងន់54គីឡូក្រាមគេមកពីខេត្តព្រៃវែងធ្លាប់ចូលរួមការប្រកួតបាន40ដងជា24ដងចាញ់16ដងនិងមិនដែលស្គាល់ពាក្យស្មើ
បង្ហាត់ដោយលោកគ្រូម៉ាក់សខនមកពីក្លឹបតល័យដំរីមានរិទ្ធនៃសមាគមកីឡាប្រដាល់ក្រសួងមហាផ្ទៃនឹងធ្វើការថ្វាយបង្គំគ្រូតាមរបៀបអន្តរីសម្ដែងរិទ្ធអស់លោកស្រីប្រិមត្រទស្សនិកជនខ្ញុំមកកសុំណែនាំឲ្យស្គាល់អ្នកប្រដាល់គុណខ្មែរមកពីខេត្តព្រៃវែងបង្កើក្រហមយូពិសេចំណែកឯកីឡាករបង្គោលខៀវគឺមានអាយុ23ឆ្នាំកម្ពស់1ម៉ែត្រ60ទម្ងន់54គីឡូក្រាមដូចគ្នាដែលមានស្រុកកំណើតមកពីខេត្តសៀមរាបបបសារការប្រកួតចំនួន38ដងឈ្នះ20ដងចាញ់16ដងស្មើ2ដងបង្ហាត់ដោយលោកគ្រូធីណារិទ្ធមកក្លឹបបដាលគុតសាគុណខ្មែរសមាគមកីឡាបដាលក្រសួងមហាផ្ទៃគេបង្ហាញក្បាច់ថ្វាយបង្គំគ្រូតាមរបៀបរំលឹកគុណគ្រូខ្ញុំបាទសូមណែនាំឲ្យស្គាល់អ្នកលេងក្រុងអង្គរខេត្តសៀមរាបរត់មកថាបាទលោកស្រីអ្នកកញ្ញាចឹងនេះគឺជាប្រវត្តិរូបសង្ខេបបាទសម្រាប់កីឡាករគុណខ្មែរទាំងពីររូបដែលជាគូរងឯងនៅក្នុងរាត្រីទី3នៃព្រឹត្តិការណ៍ប្រដាល់គ្រុឌគុណខ្មែរមីនីរបស់យើងដូច្នេះសម្រាប់អ្នកទី2ណាត់ជួបគ្នាក្នុងប្រភេទទម្ងន់54គីឡូក្រាមកាត់សេចក្តី5ទឹកក្នុង1ទឹក5នាទីប្រកួត3នាទីសម្រាប់2នាទីសម្រាប់លោកអញ្ញាកណ្ដាលដែលជាអ្នកបញ្ជាការប្រកួតតម្រូវទៅលើលោកលុនប៊ុនធឿនសំឡេងវាយបង្គំគ្រូបានមិនលើឡើយនៅទាំងពីរកំពុងតែបង្ហាញក្បាច់វាយបង្គំគ្រូតាមរបៀបបារៀងខ្លួនសម្រាប់កីឡាករបង្គោលក្រហមយោងពិសេសកូនស្បល់ព្រមម៉ាក់សកនគឺបង្ហាញក្បាច់វាយបង្គំគ្រូតាមរបៀបអន្ត្រីសំដែងរិទ្ធចំណែកឯរិទ្ធមច្ឆាបង្គោលខៀវដែលជាកូនសិស្សរបស់លោកគ្រូធីណារិទ្ធបាទដឹកជើងខ្លាំងគុណខ្មែរដូចគ្នាបាទគេកំពុងតែបង្ហាញក្បាច់ថ្វាយបង្គំគ្រូតាមរបៀបរំលឹកគុណគ្រូបាទទាំងនេះសូមអរគុណដល់ម្ចាស់បឋមផងរបស់យើងអរគុណដល់ក្រុមហ៊ុនវឌ្ឍនាព្រះវិរីតែងតែយកទុកដាក់លើការពង្រឹងព្រឹត្តិការណ៍គ្រុឌគុណខ្មែរមីនីទៅតាមបណ្ដាខេត្តបាទពិសេសគឺទូទាំងប្រទេសនៃកម្ពុជារបស់យើងបាទពេលនេះគឺបានឈានដល់ទឹកដីបាទស្រុកស្រែអំបិលខេត្តកោះកុញកោះកុងឃើញថាពុកម៉ែបងប្អូនរបស់យើងចូលរួមទស្សនាយ៉ាងច្រើនកកគឺជាកម្លាំងចលករនឹងការលើកទឹកចិត្តដល់កីឡាករគុណខ្មែរពិសេសគឺក្នុងព្រឹត្តិការណ៍ត្រឹមគុណខ្មែរមីនីបាទ
អត់ការបង្ហាញក្បាច់ស្វាយបង្គំគ្រូក៏បានចប់រួចរាល់លោកកញ្ញាកដាលហៅទាំងពីរបានមកស្ដាប់បទបញ្ជានៃការហាមឃាត់ប្រកួតហាមពុះកាយពីលើហាមវាវិក្រោយហាមខ្ទាស់ជើងផ្ដួលដួលហាមថែមហាមវាប្រាប់ការពីបាទហាមតង់សង្វៀនវិគុប្រកួតស្តុបទៅឈប់មកគឺវៃបាទសូមសំលេងខ្លាំងខ្លាំងជូនដល់គ្រុឌទឹកទី11មកបាទគូពីសេះទី6ទឹកទី1ចក្រមត្រៀមត្រៀមត្រៀមប្រងព្រៀបប្រកួតគូពិសេសទី6ទឹកទី1បាទទស្សនកាប្រកួតគូពិសេសទី6ទឹកទី1ក្នុងប្រកាសប្រកួតខ្មែរមីនីលើទឹកដីស្រុកស្រែមើលខែកោះកុងបង្គោលក្រហមយួងពិសិដ្ឋបង្គោលធៀងរត់មច្ឆាទាត់ស្ដាំពិសិដ្ឋទាត់ខាងក្រោមរបស់មច្ឆាខកខាងស្ដាំរបស់មច្ឆាទាត់បាទធ្វើរបស់ពិសិដ្ឋទាត់ធ្វើពិសិដ្ឋលោកទៅផ្លាប់ផ្លាប់តែម្ដងទូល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 អបតជេឆក់ស្ដាប់តាមធ្វើរបស់ពិសិដ្ឋមច្ឆាមច្ឆាយ៉ាងមិនដែរមច្ឆាមច្ឆាដល់ស្ដាប់តែបាត់អត់ទៅណាទេអត់ទៅណាទាត់សងរបស់មច្ឆាទាត់របស់ពិសិដ្ឋទាត់ធ្វើពិសិដ្ឋញាក់ចូលរបស់មច្ឆាតាមរបស់មច្ឆាវិញមច្ឆាទាត់ផ្លិចទៅខាងក្រោមនេះប្រើកັບកូនជមេជរបស់តាមច្ឆាមើលពួកដល់ទទួលខាងក្រោមខកស្ដាំរបស់មច្ឆាពិសិដ្ឋបំផ្លាស់ទីបន្តិចញាក់ចូលបន្តិចញាក់ចូលទាត់ទទួលខាងក្រោមរបស់មច្ឆាទាត់ទទួលខាងក្រោមមច្ឆាមច្ឆាទាត់ក្រោមតែទៀតដល់ជួយជួយសងមុខកាយជួយរបស់មច្ឆាបាទគាត់ជួយរបស់ពិសិដ្ឋស្ដាប់ស្ដាប់ស្ដាប់តែជួយរបស់ពិសិដ្ឋមច្ឆាចង់បានទៀតបាទមច្ឆាលេងដាក់ទាំងបាទមច្ឆាលេងដាក់ទាំងមែនទេវិញ្ញាណតក្រោមរបស់មច្ឆាតក្រោមមច្ឆាបាទពិសិដ្ឋអត់តន់បន្តយនេះដល់ជួយថែស្ដាប់ស្ដាប់ថែជួយដល់ស្ដាប់ថែជួយដល់ជួយស្ដាប់ឲ្យជួយជួយរបស់ពិសិដ្ឋដោយចូលមច្ឆាដោយចូលមច្ឆាទាត់របស់មច្ឆាទាត់ខាងស្ដាំរបស់មច្ឆាដើរស្ដាំរបស់ពិសិដ្ឋទាត់ស្ដាំស្ដាំសក់ខ្វេងធាក់ទាំងស្ដាំដោយចូលរបស់មច្ឆាធាក់មួយជើងឆ្វេងរបស់មច្ឆាប្រាច់ទៅប្រើឲ្យសៃបោលៀនរបស់រត់មច្ឆាបាទពិសិដ្ឋលើប្រើយ៉ាងញញឹមយ៉ាងស្រស់ទាត់ស្ដាំសងឆ្វេងមកវិញទៅទៅទៅបាទបាទឆ្វេងចាប់ជើងជាប់តោចូលវៃមួយដៃឆ្វេងទាត់ខាងឆ្វេងតោខាងស្ដាំទាត់ស្ដាំសងឆ្វេងរបស់ពិសិដ្ឋខកតាមដល់ឆ្វេងតោស្ដាំសងឆ្វេងឆ្វេងមកវិញរបស់ពិសិដ្ឋតោដល់ខ្លួនតោទៅទៅគុំរបស់ពិសិដ្ឋកិច្ចកងទៀងអោបអោបវិញអត់ធ្វើអត់ធ្វើអត់កើតទេលោកញ៉ាងកណ្ដាលអន្តរាគមញែកហើយតែបុកសាជាថ្មីបាទរត់មច្ឆាមង្គលធាវយួងពិសិដ្ឋដងធូលក្រហមចាប់ទឹកទី1មាច់មានគ្រៀងរំពឹងស្លាប់ជាងដាយុំកំប្រាល់បុជុំមាច់មាន
្រៀងរំពឹងស្លាប់ជាងដាយុំកំរាលមួយជុំគុណខ្មែរបាទស្វាគមន៍ជាបន្តជាមួយព្រឹកការគ្រប់គុណខ្មែរមីនីផ្សាយចេញពីទឹកដីស្រុកស្រែមលខេត្តកោះកុងលើកកញ្ចក់ទ្រទ័រ MSJ TV នេះរូបភាពយឺតគូទី6ទឹកទី1មិនមិញឆកស្ដាំថែមឆ្វេងរបស់ពិសិដ្ឋកន្លែងនេះបាទហើយហើយមកឆាដាក់អន្ទាក់កន្លែងនេះសក់ឆកស្ដាំឲ្យថែមឆ្វេងឆ្វេងហើយថែមស្ដាំឲ្យឆ្វេងរបស់ពិសិដ្ឋហើយឆ្វេងទៀតស្ដាំឲ្យអាមេឆ្វេងបុកកែងឆ្វេងរុញចេញរបស់មកឆាតាមកទាត់នេះប្រើបច្ចេកទេសបំបាក់ចន្ទុលខាងក្រោមបាទគឺបាទបំបាក់ចន្ទុលក្រោមឲ្យដាល់ស្ដាំថែមឆ្វេងរបស់ពិសិដ្ឋជាបន្តដាល់ស្ដាំឡើយនេះហើយទាត់មួយជើងបាទឆ្វេងទៅទៀតបាទសូមសំឡេងខ្លាំងដល់រីងគើក្រិតគុណខ្មែរទឹកទី2ទាំងអស់គ្នាមួយមកគូពិសេសទី6ទឹកទី2បាទទស្សនកាប្រកួតគូពិសេសទី6ទឹកទី2បង្គោលក្រមយងពិសេសបង្គោលគៀវរឹតបាឆាយ៉ាស្ដាំបងតាត់ឆ្វេងតែដកចិត្តអត់ទាត់វិញទេតាត់ឆ្វេងរបស់មច្ឆាទាត់ស្ដាំមច្ឆាតាមទាត់ក្រោមមកពិសិដ្ឋបានលោណាយ៉ាងម៉េចបាទមច្ឆាទាំងដាក់តាក់ឬក៏យ៉ាងណាទៀតទាត់ក្រោមពិសិដ្ឋតាមប្រាច់ឬក៏យ៉ាងណាតាមទាត់ក្រោមមកពិសិដ្ឋទាត់បាទស្ដាំឆ្វេងស្ដាំទាត់ស្ដាំដើរស្ដាំឆ្វេងស្ដាំទាត់របស់មច្ឆាដាល់ស្ដាំឲ្យទាត់ស្ដាំជាបន្តទៀតដាល់ស្ដាំថែមឆ្វេងទាត់ឆ្វេងដាល់ស្ដាំដាល់ឆ្វេងសងឆ្វេងមកវិញធាក់មួយជើងឆ្វេងដាល់ឆ្វេងថែមទៀតរបស់មច្ឆាទាត់ក្រោមរបស់ពិសិដ្ឋទាត់ក្រោមរបស់ពិសិដ្ឋទាត់ក្រោមរបស់បាក់ចន្ទូខាងក្រោមរបស់ពីររបស់មច្ឆាឬក៏យ៉ាងណាសម្រាប់ពិសិដ្ឋជើងក្រោមផ្សងមច្ឆាជើងក្រោមពិសិដ្ឋទាត់បារបស់មច្ឆាចាប់ជើងទាត់ពិសិដ្ឋលោកអ្នកកណ្ដាលអន្តរកម្មកណ្ដាលសង្វៀនបងងាយគឺប្រកួតជាបន្តដល់យកបេះមួយដៃឆ្វេងពិសិដ្ឋញញឹមតិចតិចមើលទៅរ៉ាអោហើយទាត់ចន្ទូក្រោមចន្ទូក្រោមដកដៃរបស់ពិសិដ្ឋរាក់ជ័យរបស់ពិសិដ្ឋដើររបស់មច្ឆាសងទាត់ចន្ទូក្រោមរបស់ពិសិដ្ឋដើរតាមដៃឆ្វេងញាក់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 របស់មច្ឆាមច្ឆាទាត់ក្រោមរបស់ពិសិដ្ឋចាប់ជាប់បងមច្ឆាមច្ឆាគុំគុំមច្ឆាលោកញ៉ាងរ៉ាលញែកមកកណ្ដាលយាយបកណារស្រីបុកសាយមិនគាត់ទៅក្រោមរបស់ពិសិដ្ឋទៅក្រោមពិសិដ្ឋមច្ឆាតាមបីមើលតែឆ្វេងគាត់ក្រោមរបស់ពិសិដ្ឋដើរខាងលើរបស់មច្ឆាទៅក្រោមសងរបស់មច្ឆាទៅក្រោមរបស់ពិសិដ្ឋដើរឆ្វេងជង្គង់ឆ្វេងរបស់ពិសិដ្ឋទាត់គ្នាជាប់ទាត់ជាប់ជាប់បើអត់ជាប់ហើយទៀតបានវាយវាយមិនបានទេលោកស្រាខុយទេដៃបុកម្ដងទៀតញាក់ចូលរបស់មច្ឆាពិសិដ្ឋបងដល់ឆក់តាមទាត់ឆ្វេងកែងឆ្វេងកាត់ដួលបង្វល់អត់ដួលទេលោកអ្នកកណ្ដាលអន្តរកម្មកណ្ដាលសង្វៀនតាមតាប់ទាត់ទៅទុករបស់ពិសិដ្ឋចាក់ជើងចោលរបស់មច្ឆាទៀះដួលអត់ដួលទេជង្គង់របស់មច្ឆាជង្គង់ពិសិដ្ឋជង្គង់ជង្គង់ពិសិដ្ឋជង្គង់អត់ទាន់បានទេលោកអ្នកកណ្ដាលក៏ញែកមកកណ្ដាលញែកមកកណ្ដាលទាត់មច្ឆាទៅក្រោមអត់សេរីទេទាត់ក្រោមរបស់ពិសិដ្ឋចាក់ជើងរំដួលរបស់មច្ឆាធ្វើឲ្យពិសិដ្ឋដួល
សាជាថ្មីដល់ចូលដល់ចូលតិចតិចដល់ចូលតិចតិចញាក់ចូលរងប្រជាព័ន្ធខាងស្ដាំខាងលើធាក់មួយជើងស្ដាំហើយដល់ដល់ជុំគុំជុំគុំពិសិដ្ឋជុំគុំជុំគុំពិសិដ្ឋជុំគុំជុំគុំជុំគុំអបបានចាប់ចាប់ទឹកទី2ស្លាប់ជាងដាយុំកុំអត់កាន់ខ្លាចញៀនគ្រៀចរំពឹងស្លាប់ជាងដាយុំកុំប្រាល់បុជុំគុណខ្មែរបាទស្វាគមន៍ជាបន្តជាមួយប្រកាសគ្រឹកគុណខ្មែរមីនីផ្សាយចេញពីទឹកដីស្រុកស្រែអំបិលខេត្តកោះកុងលើកញ្ចក់ទ្រទោ MSJTV នឹងបាទនេះរូបភាពជាយឺគូទី6ទឹកទី2មិញឆោកស្ដាំតាត់ឆ្វេងជើងក្រោមនេះបាទកັບកូនជុំមិនពេញល្អណាស់ធ្វើឲ្យនេះកន្លែងនេះសងមកវិញរបស់បាទមកឆាដែរមកឆាចន្ទូក្រោមសងតែអត់ត្រុតអត់ត្រេទេសម្រាប់ពិសិដ្ឋសងរបស់ពិសិដ្ឋតែអត់ប្រសិទ្ធភាពកន្លែងនេះមានប្រសិទ្ធភាពតាមជាបន្តឆក់ស្ដាំថែមឆ្វេងរបស់ពិសិដ្ឋពិសិដ្ឋដាច់អាក្រោមមួយទៀតរបស់ពិសិដ្ឋតែមកឆាអត់ទៅណាឆ្ងាយឆក់មួយដៃស្ដាំថែមឆ្វេងទាត់ស្ដាំឡើងនេះរបស់ពិសិដ្ឋតាមតាមអាមេអាជួយបេះទៅថែមអាស្តាំពេញទាត់អាស្តាំមួយទៀតរបស់បាទពិសិដ្ឋមច្ឆាក៏ទៅណាឆ្ងាយនៅតែកន្លែងហ្នឹងសង1 2មកវិញផងដែររបស់មច្ឆាទាត់ឆ្វេងមច្ឆាតាមដាល់របស់ពិសិដ្ឋបាទទាំងនេះអរគុណដល់ម្ចាស់បឋមធំរបស់យើងអរគុណដល់ស្រាបៀក្រុតពេលវេលាល្អពេលវេលាជាមួយក្រុតបាទទស្សនកិច្ចប្រកួតគូពិសេសទី6ទឹកទី3បង្គោលក្រហមបាទយងពិសេសបង្គោលធាវរត់មកថាបាទពីទឹកកន្លងមកទៅនេះទាំងពីរសន្ទោគ្នាតែចាំមើលទឹកទី3នេះបាទបែបណាបាទថាឬក៏ពិសេសឆក់ទៅទុកកន្លងរបស់ពិសេសទៅទុកក្រោមសងមកថាមកវិញទាត់នេះអញ្ជើញធ្វើទឹកគុកពិសេសទឹកគុកពិសេសជុំជុំជុំស្ដាំពិសិដ្ឋលោកញ៉ាងកណ្ដាលញែងមកកណ្ដាលរត់មកឆារវាយប្រក្លែងហាមខត់តិចបឆាដល់ចូលចំហដូរមកវិញចំហស្ដាំវិញហើយជាប់មួយជើងឆ្វេងដល់ឆ្វេងនេះស្របរបស់ពិសិដ្ឋញាក់ចូលដល់ឆ្វេងរបស់ពិសិដ្ឋដូរចំហដូរចំហមកឆ្វេងវិញឆក់នេះធ្វើដៃស្ដាំតាមឆ្វេងសងឆ្វេងមកវិញរបស់បឆាធាក់ឆ្វេងដល់ឆ្វេងរបស់បឆាដល់ឆ្វេងបឆាជុំគុំពិសិដ្ឋជុំគុំជុំគុំពិសិដ្ឋជុំគុំពិសិដ្ឋជុំគុំជុំគុំពិសិដ្ឋរត់មកឆាមកវត្តជុំគុំពិសិដ្ឋលោកយាយតាអន្តរកុមមកតាសវៀនដល់ជោទៀតតើជុំគុំអោវិញចាក់អោជាប់លោកយាយតាមកញែកបុកតាជាថ្មីដល់ជាមោបន្តិចញាក់ចូលទាត់ស្ដាំតើតែធ្វើរបស់ពិសិដ្ឋញាក់បន្តិចទាត់ធ្វើរបស់ពិសិដ្ឋញាក់ចូលតើដល់គួររបស់មច្ឆាធាក់ធ្វើពេញរបស់មច្ឆាញាក់ធ្វើបន្តិចទាត់ធ្វើដល់ធ្វើមេស្រស់របស់ពិសិដ្ឋឆក់តាមតែធ្វើរបស់ពិសិដ្ឋចាប់អោបគុំគុំពិសិដ្ឋកាច់ចង្កោប្រុកបោកនួបោកអត់នួលទេលោកអញ្ញាកដាក៏អត់ត្រកុំញែកស្រែកបុកស្រែកបីឆក់តាមតតវិញដល់តាមផែនធ្វើរបស់ពិសិដ្ឋតតរបស់មច្ឆាធ្វើរបស់មច្ឆាខាងក្រោមតែមិនធ្វើទេតាមផែនធ្វើរបស់មច្ឆា
ទាត់ធ្វេងដាល់ធ្វេងទាត់ធ្វេងទាត់ធ្វេងជាបន្តទៀតរបស់ពិសិដ្ឋទាត់សងរបស់បាឆាតាមន្តិចតាមន្តិចទាត់ខាងក្រោយរបស់បាឆាទាត់ក្រោមសងរបស់ពិសិដ្ឋខកតាមថែធ្វេងរបស់ពិសិដ្ឋទាត់ធ្វេងរបស់បាឆាបោះជង្គង់ធ្វេងដាល់ធ្វេងធ្វេងស្ដាប់សងធ្វេងតាមអត់ត្រូវនឹងគ្នាចាក់ចេញទៅជើងបាទទាត់ខាងក្រោមអត់ពិសិដ្ឋទៀតម្ដងមកទាត់ក្រោយរបស់ពិសិដ្ឋហើយញឹមដាក់បន្តិចទាត់ក្រោមខកធ្វេងពេលហើយសងស្ដាប់របស់ពិសិដ្ឋដល់បងញាក់ចេញចូលទាត់ធ្វេងដាល់ធ្វេងមេស្រស់របស់ពិសិដ្ឋបាឆាដាល់ចូលធ្វេងថែមស្ដាប់បាទស្ដាប់ហើយធ្វេងធ្វេងចាប់ទឹកទី3ជាគ្រីតព្រឹងស្លាប់ចេញដាហ៊ុំកំប្រាស្វាគមជាបន្តជាមួយនឹងព្រឹកការគ្រគុណខ្មែរមីនីផ្សាយចេញពីទឹកដីស្រុកស្រែមបលខេត្តកោះកុងបាទគូពិសេសទី6បានកន្លងផុតទៅ3ទឹករូបភាពយឺតបានមកដល់ឆក់ដាឆ្វេងថែមបាទឆក់ស្ដាំថែមឆ្វេងឥឡូវនេះដូរចំហមកវិញហើយទុកគង់ឆ្វេងដាល់ឆ្វេងហើយចំកគ្នាទៅមកដាល់ឆ្វេងបោះឆ្វេងរបស់ពិសិដ្ឋឆ្វេងពិសិដ្ឋបាទអោបជាប់អោបជាប់ជង្គង់ឆ្វេងពិសិដ្ឋទាត់របស់មច្ឆាចាប់ជើងជាប់របស់ពិសិដ្ឋកត់កចុះចាក់ជង្គង់របស់ពិសិដ្ឋជង្គង់របស់ពិសិដ្ឋឲ្យអោបរុញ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 ធ្វើអីអត់កើតទេទាំងនេះនាំមកជឿនលោកអ្នកដោយស្រាបៀគ្រុឌពេលវេលាល្អពេលវេលាជាមួយគ្រុឌនៅទឹកចេញក្រៅគូពិសេសទី6ទឹកទី4បាទទស្សនាការប្រកួតគូពិសេសទី6ទឹកទី4មកគោក្រហមបាទយើងពិសេសមកគោគេរត់មកឆាតូរអស់ពីដាល់ឆ្វេងមកឆ្វេងដាល់ស្ដាប់ដាល់ឆ្វេងជំគង់ឆ្វេងដាល់ឆ្វេងជំគង់ឆ្វេងដាល់ឆ្វេងស្ដាប់ឆ្វេងចោកមកវិញមួយពីរវិញស្ដាប់ទៅវិញឆក់ឆ្វេងជំគង់ឆ្វេងរបស់ពិសេសរត់ងោចាក់ជំគង់របស់ពិសេសជំគង់ពិសេសលោកបញ្ញាកដាញ៉េញ៉េមួយពីរមើលជំគង់របស់ពិសិដ្ឋជំគង់ធ្វើពិសិដ្ឋកាច់ចង្អោរបស់បាឆាធ្វើអីបង្កើតលោកស្រាក៏ញ៉េដល់ចូលដល់ចូលដល់បាទស្ដាប់តែធ្វើញាក់ស្ដាប់ចូលញាក់ស្ដាប់អត់ធ្វើកើតទេទាត់ធ្វើដល់ធ្វើទាត់ធ្វើពិសិដ្ឋទាត់ធ្វើដល់ធ្វើរបស់បាឆាដល់ចូលរបស់បាឆាដល់ចាំបាឆាចាក់ជាប់រុញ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 ចាក់ជំគង់ពិសិដ្ឋជំគង់ពិសិដ្ឋរញអប់ជង្គង់ពិសិដ្ឋបង្វល់បង្វល់អត់បោកព្រួលទាំង3ញ៉ាបាទបាឆានៅក្រោមពិសិដ្ឋនៅលើលោកបញ្ញាណានៅលើគេបងអស់ចូលដៃបោះក្រោមរបស់ពិសិដ្ឋឆក់ឆ្វេងដាក់ថៃឆ្វេងឲ្យទាត់ស្នាមរបស់ពិសិដ្ឋចាក់អោបចូលជ្រុងជ្រុងតែដើរមកវិញដើរតាមរបស់បាឆាដើររបស់បាឆាញាក់ឆ្វេងដាល់ឆ្វេងរបស់ពិសិដ្ឋអត់ប្រសិទ្ធភាពណាស់បាទក៏កបាច់ខាកលែងខ្លួនអត់ប្រសិទ្ធភាពទេចាក់ជាប់របស់ពិសិដ្ឋចូលចាក់ជង្គង់ជង្គង់ពិសិដ្ឋតាមដើរស្ដាប់តែឆ្វេងទាត់ឆ្វេងរបស់ពិសិដ្ឋញាក់មករបស់ពិសិដ្ឋបាឆាដាល់ឆ្វេងអត់ប្រសិទ្ធភាពឆក់ឆ្វេងមកវិញរបស់ពិសិដ្ឋដើរចូលរបស់បាឆាបញ្ញាមើលគួរដៅតាដល់គួរចាក់ចាក់ជង្គង់កាយរបស់ពិសិដ្ឋជង្គង់ពិសិដ្ឋជង្គង់ទុកបោកបោកជង្គង់ពិសិដ្ឋជង្គង់ពិសិដ្ឋជង្គង់បញ្ញាជង្គង់ពិសិដ្ឋបង្កោគួរជង្គង់ពិ
ិទ្ធលោកអញ្ញាកណ្ដាលញែកមកបណ្ដាសង្វៀនរាជទី3ញាក់ចូលឆក់តាមតែជួយរបស់ពិសិដ្ឋញាក់បន្តិចញាក់បន្តិចញាក់ទៅមកឆក់តាមដងខ្លួនតែសងតាមមកវិញរបស់ពិសិដ្ឋគាត់ពេលដាល់ជួយពេលស្រោមមកមកឆាគាត់តាមមកឆាឆក់តាមមកឆាគាត់ពេលរបស់ពិសិដ្ឋបាទនេះបាទតាមមកតបដល់មួយពីរទៅព្រៃដាក់ព្រៃរបស់ពិសិដ្ឋញាក់ឆក់ស្ដាប់តែព្រៃរបស់ពិសិដ្ឋមកចាដល់ចូលធាក់តាមពីយើងការពីខ្លួនចូលចាប់ចាប់បោមសៃបោលៀនធ្វើឲ្យបាទមកចាដួលក្រាំងដួលក្រាំងឲ្យយើងឡើងក៏លឿនលឿនញញឹមតិចតិចញញឹមតិចតិចហើយឆក់ស្ដាប់របស់ពិសិដ្ឋពិសិដ្ឋលោកគ្រីតរំពឹងស្លាប់ជាងដាយុងកំប្រាល់មួយជុំគុណខ្មែរបាទស្វាគមន៍ជាបន្តជាមួយនឹងប្រកាសគ្រប់គ្រងខ្មែរមីនីផ្សាយចេញពីទឹកដីស្រុកស្រែអំបិលខេត្តកោះកុងគូពិសេសទី6បានកន្លងផុតទៅ4ទឹកជក់ចិត្តស្វិតស្វាយមែនទែនរូបភាពជាយឺតបានមកដល់បេះបាទឆ្វេងសងឆ្វេងហើយចូលចាប់ចាក់ចង្គង់ឆ្វេងរបស់ពិសិដ្ឋឆក់ស្ដាំថែមឆ្វេងពិសិដ្ឋស្ដាំហើយទាញមកបាទចង្គង់របស់បច្ឆាអត់ប្រសិទ្ធភាពទេឆក់ឆ្វេងរបស់ពិសិដ្ឋឆ្វេងសងបច្ឆាស្ដាំបច្ឆាហើយពិសិដ្ឋចូលទៀតចូលទៀតចូលទៀតដាល់ឆ្វេងផឹងរបស់ពិសិដ្ឋចាប់អោបជាប់ចាក់ចង្គង់ឆ្វេងបឹបរបស់បាទពិសិដ្ឋហើយទាត់ឆ្វេងរបស់បច្ឆាដាល់ឆ្វេងបច្ឆាថែមស្ដាំបច្ឆាតែពិសិដ្ឋថយបន្តិចថយហើយរត់ចូលមកទៀតរបស់មច្ឆាចាប់ជើងប្រើអីសីបោលៀនផ្ដួលក្រាំងមានប្រសិទ្ធភាពបានយ៉ាងល្អរបស់រត់មច្ឆាបាទគួរដល់នេះប្រើមច្ឆាក៏លេខខ្លួនបានល្អណាស់តែមិនធ្វើពិសិដ្ឋចាប់មច្ឆាជាប់ដោះជង្គង់ពីរជង្គង់សងមកវិញផងដែរមើលគួរដល់លោតជោគឲ្យនេះមច្ឆាក៏លេខខ្លួនតែត្រូវពិសិដ្ឋចាក់មច្ឆាជាប់ដោតបានពីជង្គង់វឹបសងមួយមួយហើយថែមមួយទៀតសូមសំលេងខ្លាំងខ្លាំងជូនដល់ក្រុមទឹកទី6មកគូពិសេសទី6ទឹកទី5ដែលជាទឹកប្រាច់ព្រាត់បាទសូមស្វាគមន៍ទៅជាបន្តគូពិសេសទី6ទឹកទី5ដែលជាទឹកប្រាច់ព្រាត់បង្គោលក្រមយកពិសិដ្ឋបង្គោលភឿរឹកមច្ឆាឆក់ឆ្វេងរៀងតាមរៀងខ្លួនមើលគាត់ឲ្យឆក់តាមតែឆ្វេងស្ដាប់មួយទៀតរបស់ពិសិដ្ឋមច្ឆាមច្ឆាតាំងចមោមួយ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 រក្សាចមោការពីខ្លួនដាក់ចូលរបស់មច្ឆាដល់ឆ្វេងមច្ឆាគាត់ឆ្វេងមច្ឆាដល់ឆ្វេងមច្ឆាតតបាទឆ្វេងរបស់ពិសិដ្ឋតតឆ្វេងបាទស្ដាប់របស់បញ្ឆាឆក់ស្ដាប់បញ្ឆាបញ្ឆាមើលគោដៅមើលគោដៅញាក់ទៅចូលញាក់ទៅទុកប្រោលរបស់បញ្ឆាខាងស្ដាប់មើលញាក់ឆ្វេងបន្តិចអត់ទៅឆក់ស្ដាប់បន្តិចឆក់ស្ដាប់សោះមកវិញមើលទៅមកស្ទាត់បាទឆ្វេងដល់ស្ដាប់ដល់មុនស្ទាត់ស្ដាប់សោះរបស់បញ្ឆាពិសិដ្ឋពិសិដ្ឋកំពុងទៅមើលទៅមើលមកមើលទៅមើលមកតែចេញមុនឆក់ស្ដាប់របស់ពិសិដ្ឋបានមុនបានគាត់ឆក់ស្ដាប់ពិសិដ្ឋជាបន្តតាមបញ្ឆាដងខ្លួនរបស់បញ្ឆាបណ្ដៃឆ្វេងញាក់ឆក់ស្ដាប់តាមបាត់ទាត់ឆ្វេងតែមួយទៀតរបស់ពិសិដ្ឋបញ្ឆារំកិលទៅទាត់
វេងដល់វេងតាមទាត់វេងរបស់ប្រសិទ្ធសោកតាមបញ្ញាតាមបញ្ញាអស់លោកចូលស្រុកហោចង្គង់ហោរួចទេបាត់ធាក់មកយើងវេងតាមថយទាត់ធ្វើរបស់ប្រសិទ្ធទាត់វេងបញ្ញាតែធាក់ការពីខ្លួនរបស់ប្រសិទ្ធបានល្អយ៉ាយ៉ាចូលឆក់ស្ដាំរបស់ប្រសិទ្ធលោកចូលប្រកបោសលៀនអស់ប្រសិទ្ធភាពឆក់វេងដល់បាត់ទាត់វេងដល់វេងចាប់ប្រកទៅមកប្រសិទ្ធបង្កប់មួយចាក់ទីគុំឆ្នាំពីសើលោកយ៉ាងណាស្រាយបុកសាជាថ្មីមើលកូនដៅតាមច្បាប់លេងវិញតាមវិញក៏បាច់គុណបរានខ្មែរអ្នកចូលដូនមកបោះជំនាញបាច់វិញរបស់មកថាបាត់ធ្ងន់ទេឆក់តាមថែវិញពីសិតមិនសេបោលលៀនអត់ប្រសិទ្ធភាពរបស់មកថាធាក់មកជើងវិញរបស់មកថាឆក់វិញមកថាតាមវិញវិញតាមវិញរបស់ពីសិតពីសិតពីសិតមើលក៏មើលលើមើលក្រោមមើលលើមើលក្រោមទៅមកអ្នកទៅអ្នកមកឆក់ស្ដាប់ស្ដាប់ហើយគាត់ប្រៃសេចបោះលៀនវិញម្ដងតែអត់ប្រសិទ្ធភាពទេតូនតូនតូនតាត់ភ្លេងតាត់ភ្លេងមកឆាញាក់តាត់របស់ពិសិដ្ឋមើលកូនដៅលោតចូលមួយពីររបស់មកឆាមកឆាមកឆាមើលកូនដៅចេញចូលបន្តិចចេញចូលទៅមកញាក់ចូលបន្តិចរបស់មកឆាញាក់ចូលបន្តិចគាត់កាត់បញ្ជើងស្ដាប់របស់មកឆាហើយញាក់ចូលទុកតាមមកឆាចាក់ជើងមកផ្សិតរួចខ្លួនអត់ទួលទេអត់ទួលហើយបាក់ដាច់គ្នាមួយសិនហើយនេះគឺបន្តខត់តាមរៀងខ្លួនអ្នកស្ដាប់របស់មច្ឆាអ្នកចិត្តយកទុកក្រោមឆក់ខាងលើស្ដាប់មួយដៃរបស់ពិសិដ្ឋអ្នកចូលតាល់ឆ្វេងរបស់ពិសិដ្ឋកុំបាច់យកឆក់ស្ដាប់ស្ដាប់ស្ដាប់ថែឆ្វេងមកពីសាច់ទឹកទី5អ្នកទាំងពីរបន្តដំណើរជួចចិត្តស្វាញពីទឹកទី1ដល់ទឹកទី5ចាំមើលលទ្ធផលពីគណៈកម្មការបច្ចេកទេសរបស់សហព័ន្ធកីឡាប្រដាល់គុណខ្មែរតើបង្គោលក្រហមឬក៏បង្គោលខៀវដែលបង្គោលក្រហមគឺយងពិសិដ្ឋបង្គោលខៀវគឺរិទ្ធមច្ឆារូបភាពយឺតនេះក្នុងទឹកទី5ទាត់ឆ្វេងដល់ឆ្វេងរបស់មច្ឆាហើយទាត់សងមកវិញរបស់ពិសិដ្ឋហើយមើលគោដៅមើលគោដៅហើយមើលទៅមើលមកទាត់របស់មច្ឆាកន្លែងនេះដល់ឆ្វេងរបស់មច្ឆាតាមទាត់របស់ពិសិដ្ឋសងមកវិញលោតចូលមច្ឆាតាមមកកន្លែងនេះតាមមកញាក់ចូលបន្តិចទល់មកដល់មួយដៃឆ្វេងដល់មួយដៃឆ្វេងហើយមើលគោដៅហើយអត់តន់ទេចាំមើលសិនលទ្ធផលជាផ្លូវការពីគណៈកម្មការបច្ចេកទេសរបស់សហព័ន្ធកីឡាប្រដាល់គុនខ្មែរតើក្រហមឬក៏ខៀវបាទសូមបាទក្រហមឬខៀវខៀវឬក្រហមបើក្រហមសូមសូមអាឡូបាទសូមសំឡេងខ្លាំងខ្លាំងដល់អ្នកទាំងពីរមួយមកបាទបើក្រហមសូមសំឡេងជូនក្រហមមួយមកចូលបើខៀវក៏សូមសំឡេងមួយដែរមកបាទចាំមើលលទ្ធផលបាទប្រកល់ជូនគណៈកម្មការបច្ចេកទេសប្រកាសជាផ្លូវការបង្គោលក្រហមយួនពិសិដ្ឋឈ្នះបង្គោលខៀវរដ្ឋបច្ឆាដោយពិនទុអបអរសាទរកីឡាករបង្គោលក្រហមគុនខ្មែរ
យោពីសិតទទួលបានជ័យជំនះដោយពិន្ទុលេបង្គោលខៀវរត់មកឆាដោយពិន្ទុ